គ្រួយ៉ាងតិច146នាក់បានស្លាប់ដោយសារអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាផ្លូវភេទចាប់តាំងពីឆ្នាំ2020ដែលអង្គការ Liga do បានចងក្រងជនរងគ្រោះដែលត្រូវបានសម្លាប់មានអាយុជាមធ្យម31ឆ្នាំនិងរួមមានទារកអាយុចាប់ពី1ខែរហូតដល់មនុស្សវ័យចំណាស់អាយុ84ឆ្នាំក្នុងនោះស្ត្រីយ៉ាងតិច4នាក់កំពុងមានផ្ទៃពោះនៅពេលដែលពួកគេត្រូវបានសម្លាប់ច្រើនជាងពាក់កណ្ដាលនៃឃាតកម្មទាំងនេះត្រូវបានប្រព្រឹត្តដោយដៃគូឬអតីតដៃគូរបស់ជនរងគ្រោះដែលមានដូចជាប្តីគូដណ្ដឹងឬមិត្តប្រុសជាដើមស្ត្រីចំនួន78នាក់និងក្មេងស្រីអាយុ17ឆ្នាំម្នាក់ត្រូវបានសម្លាប់ដោយសារដៃគូរបស់ខ្លួនលើសពីនេះមានកុមារចំនួន8នាក់ត្រូវបានសម្លាប់ក្នុងករណីខាងលើក្នុងនោះមានកុមារជាច្រើនត្រូវបានសម្លាប់រួមជាមួយម្ដាយដោយឪពុករបស់ពួកគេអំពើហិង្សាផ្លូវភេទក៏ជាដើមហេតុដែលនាំឲ្យកើតមានឃាតកម្មជាច្រើនបុរសនិងក្មេងប្រុសបានចាប់រំលោភឬប៉ុនប៉ងចាប់រំលោភជនរងគ្រោះចំនួន24នាក់ដែលជាស្ត្រីនិងក្មេងស្រីដោយកុមារីខ្លះទើបតែមានអាយុ5ឆ្នាំប៉ុណ្ណោះមុនពេលពួកគេស្លាប់អំពើហិង្សាផ្លូវភេទភាគច្រើនប្រព្រឹត្តដោយអ្នកជិតខាងឬអ្នករស់នៅក្នុងសហគមន៍ក៏ដូចជាមួយចំនួនដោយមិត្តរួមការងារមិត្តភ័ក្តិមិត្តប្រុសនិងសាច់ញាតិរបស់ជនរងគ្រោះផងដែរអំពើហិង្សាលើរាងកាយប្រព្រឹត្តដោយសមាជិកគ្រួសារឬសាច់ញាតិក៏ឈានទៅដល់ឃាតកម្មផងដែរភាគច្រើនគឺប្រព្រឹត្តដោយឪពុកពូម្ដាយនិងកូនប្រុសជាដើមទារកនិងកុមារតូចៗងាយរងគ្រោះនឹងអំពើហិង្សានេះខ្លាំងជាងគេទារកយ៉ាងតិច10នាក់ដែលមានអាយុក្រោម1ឆ្នាំនិងកុមារតូចៗចំនួន17នាក់ទៀតដែលមានអាយុចាប់ពី1ឆ្នាំទៅដល់6ឆ្នាំត្រូវបានសម្លាប់ដោយសមាជិកគ្រួសារឬសាច់ញាតិរបស់ពួកគេករណីសម្លាប់ទាំងនេះច្រើនកើតឡើងបណ្ដាលមកពីជម្លោះរ៉ាំរ៉ៃនៅក្នុងគ្រួសារឬបន្ទាប់ពីអ្នកមើលថែទាំកុមារទាំងនោះមិនអាចលួងលោមកុមារនោះឲ្យឈប់យំបានទាំងនេះមិនមែនគ្រាន់តែជាតួលេខនិងស្ថិតិនោះទេករណីខាងលើមិនមែនជារឿងឯកជនរបស់គ្រួសារណាម្នាក់នោះទេហើយវាក៏មិនមែនជាកំហុសរបស់ជនរងគ្រោះដែរយើងខ្ញុំស្នើសុំឲ្យរាជរដ្ឋាភិបាលពង្រឹងនូវកម្មវិធីទប់ស្កាត់អំពើហិង្សាការផ្តល់សេវាគាំទ្រនិងបទដ្ឋានគតិយុត្តដើម្បីការពារជនរងគ្រោះពីអំពើហិង្សាឲ្យបានឆាប់រហ័សប្រសិនបើអ្នកជួបប្រទះអំពើហិង្សាអ្នកគួរតែទទួលបាននូវការគាំទ្រសូមទំនាក់ទំនងមកកាន់អង្គការ Liga do ដើម្បីទទួលនូវព័ត៌មានបន្ថែមពាក់ព័ន្ធនឹងផ្លូវច្បាប់សុវត្ថិភាពនិងជម្រើសផ្សេងៗទៀត